ខ្ញុំស្អប់ការរងចាំចាណាំជូរនេះទិញពីខាងប្រវត្តនៅស្ទឹងត្រែងលើទឹកមាត់បងញ៉ាំផងណាវាអត់តជូរទេចាព្រោះគេតំដឹកឲ្យថ្ងៃមិញប៉ុន្តែអ្នកឃ្លាននេះឃ្លានស្លន់ចាអញ្ចឹងអត់ចាំជូរតនេះវាយទៅជាហាន់ឲ្យដាក់ក្រូចឆ្មានេះចាហេតុតែចាំពេកណាចាប៉ុន្តែស្លន់មកនេះទុកឲ្យជូរទៅខ្ញុំញ៉ាំតាមបណ្ដាទៀតរសជាតិឆ្ងាញ់ប៉ុន្តែគាត់ថាវាអត់តជូរវាតាមបណ្ដាវាពេលដែលជូរទៅហើយតែឆ្ងាញ់ជាងនេះទៀតស្អែកហ្នឹងគាត់មានអីញ៉ាំហ្នឹងស្បៃខ្ញុំដល់គាត់ឃ្លានឆ្ងាញ់ឆ្ងាញ់ល្អហ៎ឃ្លានពេកអត់ចាំជូរទេតែបើគាត់ឆ្មាលេងផ្លូវកាត់อันนี้បើជូរតាមបណ្ដារបស់គេឆ្ងាញ់ប៉ុណ្ណាខ្ញុំញ៉ាំលើកទី1ខ្ញុំញ៉ាំលើកទី1សាក់ក្បាលទៀតយូរកាទៀតឡើយខ្ញុំមានស្បែកជក់មួយឆ្ងាញ់ពេកសុំមិននិយាយអ្វីទាំងអស់ហើយឆ្ងាញ់បាក់ទេមិនបើជូរតាមតារាទេដឹងឆ្ងាញ់ប៉ុណ្ណានេះតែខ្ញុំចង់ពេកដាក់អត់ជូរណា